សួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាសាច់ជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងរយទៅកាន់ឋានសួររដូវកាលទី7ភាគទី8 ចំណែកបន្ទាប់ពីសៀវយានបានបិទជុតគ្នាយ៉ាងក្តៅកุกជាមួយនឹងព្រឹត្តិការណ៍ក្បាលខ្លាដែលធ្វើឲ្យគាត់ទទួលរងរបួសយ៉ាងធ្ងន់ផងដែរដែលធ្វើឲ្យអ្នកគ្រប់គ្នាមានការចលាចលបានចုံបីតែហៃវូដុងនឹងក៏បានល uan หมดផងដែរថាអាឥដ្ឋនេះគឺពិតជាល្ងង់មែនជាសិង្ហធានក៏បាននិយាយថ ang ឲ្យតែពេលសៀវយានបង្ខំខ្លួនលើកណាគឺតាំងតែលើសពីអាយុដែលពួកគេនឹងរំពឹងຕົកបើសិនជាខ្ញុំវិញខ្ញុំកុំហ៊ានធ្វើដូចគាត់ដែរមិនហ៊ានបន្ថយជីវិតខ្លួនឯងបែបនេះទេ ជាដឹងដឹងខ្លួននៅលឺក៏អីក៏បាននិយាយថាមើលទៅស្ថានភាពថ្ងៃនេះគឺព្រោះបានដោះស្រាយហើយអញ្ចឹងដោយសារតែព្រឹត្តិការណ៍ទី3ហ្នឹងគឺពួកគាត់អស់សមត្ថភាពក្នុងការប្រើប្រាស់នូវជំនាញសត្វសាហាវទាំង3ហ្នឹងទៀតហើយដូច្នេះពួកគេបានត្រឹមតែជាអសេរ្យជនកំព្រិតទី7ផ្កាយ9ធម្មតានោះទេដោយសារតែគ្មានការជ្រុំជ្រែងរបស់ព្រឹត្តិការណ៍ទី3នោះទេអញ្ចឹងគឺគ្មានអ្នកណាម្នាក់អាចជោគជ័យនៅក្នុងសមរភូមិរបៀងរីជីនីមេដូសានិងយានលូធៀនទៀតទេ ហើយដល់សាតកម្លាំងរបស់រីជីនីមេដសាការយល់ឈ្នះយាលូធៀននោះគឺវាគ្រាន់តែត្រូវចំណាយពេលវេលាបន្តិចចំណែកអាយុរបស់វិញបាទបន្ទាប់ពីគាត់បានឃើញការវាប្រហាររបស់សៀវយិនហើយជាមួយនឹងប្រតិចារក្បាស់ខ្លះហ្នឹងមកនាងក៏បានយល់ថាហេតវៃបាទជារីជីនីមេដូសាបានដាក់ការទុកចិត្តទៅលើសៀវយិននឹងខ្លាំងស ਭ ម្ល៉េះមើលទៅរីជីនីមេដសាហ្នឹងគឺពិតជាមិនបានមើលខុសទេទៅធ្វើជាចម្ងល់នៅក្នុងចិត្តរបស់នាងឥឡូវនេះគឺត្រូវបាន ស្រ័យបំភ្លឺទាំងស្រុងហើយហើយបើគាត់ក៏នឹកឃើញអ្នកថាសៀវយិនកាលពីមុនគាត់ដេញវៃសឺស្លាប់ទឺរស់ហ្នឹងរត់គេចលែងយ៉ាងវេទនីឥឡូវបានខ្ល้ายជាមនុស្សដ៏អស្ចារនឹងជាមិត្ររូបនៃមនុស្សគ្រប់គ្នានៅក្នុងចាក់ពົບជាមាណនេះទៅឲ្យឥឡូវរីជីនីមេរីសានិងយិនលូធៀនឥឡូវគេផ្អាក់ប្រយុទ្ធគ្នាបន្តអស់សន្សិនបន្ទាប់មកគឺប្រតិចារក្បាលខ្លាហ្នឹងបាទគឺត្រូវបានសៀវយិនវៃធ្លាក់លើមេឃមកដែលរបូសយ៉ាងធ្ងន់ធ្ងរហើយយិនលូធៀននេះវិញបាទគាត់ក៏បានបញ្ចេញ ព្រឹទ្ធាចារទាំង3អ្នកព្រមទាំងលក្ខណៈចំអកលော့លើយទេណាមើលតើព្រឹទ្ធាចារទាំង3ដែលមកជាលំមូលានេះពេលជិះត្រូវបានចាញ់ក្រុមដៃអ្នកជំនាញដែលមានកម្រិតទី7នេះមែនទេអ្នកទាំងអស់គ្នានឹងអាចបញ្ចប់គាត់បានក្នុងការផ្លាស់បដូរតែ10ដងបំណោះបាទបើយើងទៅលេខមកមើលទឹកមុខរបស់រីជីនីនមេដូសានេះវិញបាទកែវភ្នែកដ៏ស្រស់ស្អាតរបស់នាងឡៅគឺកំពុងតែសម្លឹងទៅកាន់បរោះសង្ហាវ័យក្មេងដែលស្លៀកសំលៀកបំពែកពូកខ្មៅដែលនៅលើមេជពីចម្ងាយហ្នឹង តែកំពុងតែឆោដាក់ដៃនៅពីក្រោយខ្នងរបស់គាត់ដោយនាងបានគិតក្នុងចិត្តថាយុវជនដែលនេះឯងសំឡាប់ដោយគ្រាន់តែលើកដៃឡើងកាលពីប្រមាណឆ្នាំមុននោះឥឡូវនេះគឺបានរីចម្រើនដល់កម្រិតមួយដែលអាចប្រយុទ្ធជាមួយនឹងអេសរាជជនកម្រិតទី8បានបាត់ទៅហើយពេលនេះសំបីតែភាពកលអិនកតោមដែលរីជានីមេរសាមានកាលពីមុននោះឥឡូវក៏ប្រមទៅទូស្គាល់ផងដែរថាកុំលៀតរវាងសៀវយាននឹងនាងគឺឥឡូវវាចាប់ផ្ដើមរួមតួយកាន់តែលាក់ហាក់នឹងលឿនជាងមុនហើយនៅពេលអនាគតនោះ ចឹងកម្លាំងរបស់សៀវយានឹងប្រកាសជិតអាចលើសនាងហើយទៅពេលនោះបាទមើលយោងតាមច្បាប់របស់កសិពលមនុស្សពោះនោះបាទអ្នកដែរអាចមានសិទ្ធិរៀបការជាមួយនឹងរីជីនីមេសាបាននោះដែរអាចធ្វើជាស្វាមីរបស់នាងបាននោះគឺត្រូវតែមានកម្លាំងខ្លាំងជាងនាងចឹងអានឹងមូលហេតុនឹងឯងណាមូលហេតុរបស់នឹងឯងដែលរីជីនីមេសាហ្នឹងនាងចែកតែបង្ខំឲ្យសៀវចង់ឲ្យសៀវយាហ្នឹងគឺគាត់ឆាប់ខ្លាំងក្នុងកោបម្ដងរបស់គេណាក្រោយមកទឹកមុខរបស់នាងបាទ ກັບផ្ដើមឡើងករហមតិចតិចហើយបន្ទាប់ពីនេះកំពុងតែគិតរឿងនេះបាទតែទឹកមុខរបស់យៀលូធៀននេះវិញបាទបន្ទាប់ពីឃើញនាងហ្នឹងគឺឃើញរាជនីមេសាបាទសម្លឹងទៅកាន់សៀវយៀនយ៉ាងស័ក្តិទួននៅចំពោះមុខគាត់បាទធ្វើឲ្យគាត់មានការខឹងសម្បាច្រើនបាទនេះនេះគឺដោយសារតែយៀលូធៀនបាទកម្លាំងរបស់គាត់គឺក្រុមរាជនីមេសាទេបើសាកម្លាំងគាត់ខ្លាំងហ្នឹងដូច្នេះគាត់នឹងចាប់បង្ខំរាជនីមេសាឲ្យបាទអត់មានទុកសម្លឹងមើលយូរទៀតទេទោះជាយ៉ាងណាក៏ដោយឥឡូវនេះប ដោយជាគាត់នឹងទឺត្រូវបានសម្លឹងដោយក្រសែភ្នែកដោយជាពោះពឹស compote ចាក់សោលើគាត់ហើយ compote សម្លឹងមកគាត់ហើយឥឡូវនេះគាត់យានលុធាឥឡូវគាត់ចាប់បានមានអារម្មណ៍ថាឥឡូវដូចជាមានក្រសែភ្នែកមួយ compote សម្លឹងមកគាត់ដោយជាពោះពឹសតែពេលដែរគាត់ត្រង់នឹងបម្រុងនឹងធ្វើចលនាដកខ្លួនហើយតែតែមានពលឺមួយបាញ់មកលើក៏យ៉ាងទៅជាដូចជាមានបំណងគឺចង់ខ្វេះយកភ្នែករបស់គាត់ចេញចឹងទុកភ្នែកឆ្កែរបស់អ្នកនៅទីនេះហើយចឹងរីជំនីមសារស្រ័យគំរាមទៅកាន់យានលុធាណា នឹងយេលូធៀនបាទគាត់ក៏មានការខឹងសម្បាផងដែរបន្តពីដឹង២ចេតនានៃការវាបហារបស់រាជិនីមេដូសាយ៉ាងសាហាវនេះមើលទៅមនុស្សស្រីម្នាក់នេះគឺពិតជាកាយសាហាវមិនធម្មតាមែនវាទំនុងជាគាត់នឹងគឺមិនហ៊ានដេកលើក្រែតៃមួយជាមួយនឹងពស់ញីដែលមានសម្រោះសោះស្អាតប្រកបតាមកកប់តែដោយពិសពុលបើទោះជាគាត់ពិតជាអាចចាប់នាងបានក៏ដោយយេលូធៀនបាទទោះបីជាគាត់ដឹងថាគាត់នឹងមិនមែនជាដៃគូរបស់រាជិនីមេដូសាក៏ដោយប៉ុន្តែដោយសារតែក្នុងនាមគាត់គឺជាមេបា ໃນបកកងានមៀសហ្នឹងគាត់ក៏មិនអាចបង្ហាញជាពួនខសោយនៅចំពោះមុខការសម្លឹងមើលរបស់រាជិនីមេទុសាបានដែរឯព្រិតាជាកបាខ្លានេះវិញបាទនឹងព្រិតាជាពីរអ្នកទៀតឥឡូវនេះគឺបានដកខ្លួនចេញហើយបាទកាប់បដើកដកថយយ៉ាងលឿនចូលទៅក្នុងកងទ័ពធំរបស់ពួកគេវិញហើយសៀវយៀនបាទគាត់ក៏មានអារម្មណ៍ថាសោកស្ដាយផងដែរដែលគាត់មិនអាចសម្លាប់ព្រិតាជាកបាខ្លាហ្នឹងដោយការប្រើលើផ្ការជូកកំហឹងពីបុត្នឹងចឹងក៏ស្ដាយណាស់បាទមិនគួរណាសោះ បើសិនគាត់ដាក់ឲ្យភ្លើងការជួសកំភឹងព្រះពុទ្ធអាគណាតធំមកដាក់ងាត់បដ ாய் អញ្ចឹងត្រឹមតែភ្លើងការជួស២ប្រភេទហ្នឹងគឺមិនអាចធ្វើគាត់ស្លាប់បានទេបើសិនគាត់អាចសម្លាប់ប្រតិចារណឹងបានអញ្ចឹងវានឹងអស់បន្លាមួយហើយបាទលែងមានការប្រួយបារំនៅថ្ងៃណាគាត់ទៀតអញ្ចឹងវាគ្រាន់តែរបូសហ្នឹងគឺគាត់ចំណាយពេលតែមួយខែហ្នឹងអាចជាបាយព្យាបាលមកវិញបានហើយអញ្ចឹងអាស្នៀតដែលគាត់យកទៅប្រយុទ្ធជាមួយប្រតិចារក្បាលខ្លាហ្នឹងគឺភ្លើងការជួសកំភឹងព្រះពុទ្ធខ្នាតតូចបាទហើយជីវវិ សាយចំអកទៅកាន់ព្រឹត្តិការណ៍ទាំង3ថាទាំងបានសួរទៅកាន់ពួកគេទាំង2ណាថាតើជំនាញសັດសាហាវទាំង3របស់អ្នកទាំងអស់គ្នាដែលបានអនុវត្តនោះនឹងគឺឥឡូវនឹងគឺអាចប្រើបានទៀតអត់បន្ទាប់ពីអ្នកបានបាត់បង់សមាជិកម្នាក់ហើយនោះចឹង search ចំអកទៅកាន់ព្រឹត្តិការណ៍នឹងបាស្វ័រឌីទៀតបាទចឹងព្រឹត្តិការណ៍ទាំង3នឹងក៏បានវិជាចែកចំអកទៅកាន់សីលធម៌ទាំង ពីបែបជាមានសំ হেড ផុនទេដែលឯឯបានដាក់ដឹងពីវិធីសាស្ត្រមួយចំនួននៃស្នារបស់គាត់នឹងវិាគ្រាន់តែជាសម្ដែងរបស់ឯប៉ុណ្ណោះតើវាមានអ្វីដែលឯត្រូវមានមតិណភាពនោះនឹងបន្តពីបាទបន្តចឹងជាវាក៏បានស្អយទៀងมันដឹងខ្លួនព្រមទៀងនិយាយថាវាអីទេខ្ញុំអាចស៊ូត្រំបានជាមួយអ្នកទាំងពីររហូតដល់ចាប់ ហើយរបោះនេះគឺជារបោះទុយតាយទេបើប្រៀបធៀបជាមួយនឹងកាលពីខ្ញុំប្រយុទ្ធជាមួយយុនសានោះហើយព្រឹត្តិការណ៍ទាំងពីរបាទបន្ទាប់ពីលឺសំដីអួតក្អីក្អាងរបស់សៀវយិននឹងធ្វើពួកគេមានការខឹងសម្បាជាខ្លាំងហើយក៏បាននិយាយថាទោះបីតែយើងនឹងគឺបានបាត់បង់សមត្ថភាពជិះម្នាក់ក៏ដោយប៉ុន្តែបើចំពោះយើងនៅសោះពីរនាក់ទៀតនេះគឺវានឹងលមមពួកឯងនឹងទៅជាមួយផងដែរនឹងបន្ទាប់ពីលឺសំដី យ៉ាងក្តៃសាហាវប after ព្រឹត្តិការណ៍ទាំងពីរអ្នកនោះហើយបាទសៀវយៀនយើងគឺគាត់មានមានការប្រែព្រួលទឹកមុខអីទេបាទដោយកំឡុងធាននៅក្នុងខ្លួនរបស់គាត់គឺចាប់ដ้ามធ្វើចលនាយ៉ាងលឿនហើយត្រាស់ដែលនៅក្នុងដៃរបស់គាត់ចាប់ដ้ามធ្វើចលនាផ្លាស់បដូរភ្លាមភ្លាមដែលបង្ហាញជារូបភាពស្មុកស្មានជាច្រើនហើយព្រឹត្តិការណ៍ទាំងពីរអ្នកនោះគឺគាត់ក៏ចាប់ដ้ามមកដដអារម្មណ៍ទៅមើលសៀវយៀនបាទទៅមើលត្រាដៃរបស់សៀវយៀនដែលគាត់បានបង្កើតហ្នឹងបាទហើយព្រឹត្តិការណ៍ទាំងពីរនេះឥឡូវគឺចាប់ តាំងពីប្រតិចារក្បាលខ្លះបានរងរបួសធ្ងន់បែបនោះមកគាត់ក៏លែងមើងងាយសៀវយិនទៀតហើយបាទគាត់គឺមានការប្រុងប្រយ័ត្នជាងមុនចឹងសៀវយិនគាត់ក៏បានគិតផងដែរបាទចឹងដោយសារតែប្រតិចារទាំងពីរនេះឥឡូវគឺគាត់មានកម្រិតធំត្រឹមតែកម្រិតទី7កាយ9ធម្មតាទេចឹងបើសំអាងជាមួយនឹងកម្លាំងបច្ចុប្បន្នរបស់គាត់ហ្នឹងគាត់ច្បាស់ជីអាចធ្វើឲ្យប្រតិចារទាំងពីរនេះគឺនឹងរងទុកជាធ្ងន់បន្ទាប់ពីបើសិនជាគាត់បានបញ្ចេញនៃជំនាញ ត្រាខ្ញុំបើកចំហទៅអស់កម្លាំងដោយអស់ពីកម្លាំងរបស់គាត់នោះសំលេងសត្វន្ទ្រីដ៏មុតស្រួចក៏បានបន្លឺឡើងនៅលើមេឃខណៈពេលដែលត្រាដៃរបស់សៀវយិនបានបំរងនិងបំទុះចែងទៅហើយបាទហើយទឹកមុខរបស់អ្នកគ្រប់គ្នាបាទដែលមានវត្តមាននៅទីនោះបាទក្រៅពីសៀវយិនចាប់ដើមមានការផ្លាស់ប្ដូរបន្តិចនៅពេលដែលពួកគេបានឮសំលេងសត្វន្ទ្រីយំដែលធ្វើឲ្យការបង្ហាញរបស់ Hybridong និងអ្នកផ្សេងទៀតបាទនៅលើបន្ទាយនោះប្រែទៅជាអក្រក ធម្មតាតើនាងបានជាសះស្បើយហើយមែនទេហើយវ៉េបានជានាងបង្ហាញខ្លួនម្ដងទៀតនៅទីនេះសៀវយានដែលកំពុងតែបង្កើតត្រានៅក្នុងដៃបានត្រឡាំងកាំងមកតិចផងដែរនៅពេលដែរគាត់បានលឺសំឡេងស័តអិនត ਰੀ នោះបានពន្លឺឡើងនៅលើមេឃហើយការសំឡឹងមើលរបស់គាត់ទៅការប្រតិចារាទី2ដែលទៅពេញទៅដោយភាពរីករាយនឹងបានបានបង្ហាញឡើងដែលពួកគេបានកលេសតែមើលទិសដៅនៃស័តអិនត ਰੀ ដែលបានស្រែកនៅលើមេឃនោះហើយគាត់ក៏បាននិយាយថាអលអែតខ្ញុំចង់មើលថាតើហើយនាងអាចយល់ឈ្នះ ឯករាជ្យជុំរិតទី8ផ្សេងទៀតក្នុងឋានភីបបច្ចុប្បន្ននេះបានដូចរបៀបណាស់ការសម្លឹងមើលរបស់ព្រឹទ្ធាចារ្យខ្លះក្រុមនឹងបាទគឺទៅបេងតតដោយភៀបខូខៅណាស់នៅពេលដែរគាត់សម្លឹងមើលទៅការសិលយានយ៉ាងកាច់សាហាវសិលយានគាត់ក៏មិនបានមានប្រតិកម្មអ្វីដែរបន្ទាប់ពីឃើញការបញ្ចេញមតិរបស់ព្រឹទ្ធាចារ្យក្បាស់ខ្លះក្រុមនោះគេម៉ោម៉ាត់ក៏មានរូបមួយបាទហោះសម្ដៅម៉ោដូចជាភ្លីកបន្ទោនៅពីទិសដៅនៃសម្លេងនោះបាទបិណ្ឌមួយសន្ទុក្រោយម៉ោបាទវាក៏បានបង្ហាញខ្លួននៅចម្ពោះមុខ មនុស្សគ្រប់គ្នាភ្លាមភ្លាមដែលអ្នកនរអាចឃើញថាវាគឺជាសັດអេនត្រីពូខៀវដ៏ធំមួយមើលទៅវាហាក់ដូចជាមានកម្លាំងខ្លះខ្លះណាក្រោយមើលក៏ឡេយមើលទៅកងទ័ពក្នុងចក្រភពទាំង3ហ្នឹងគឺចាប់ផ្ដើមមានការចលាចលនៅពេលដែរពួកគេបានឃើញសັດអេនត្រីពូខៀវហ្នឹងបាទដ៏ធំសម្បើបានបង្ហាញខ្លួនភ្លាមនោះមនុស្សមួយចំនួនក៏បានលោតចង្កងទៅលើដៃបាទព្រមទាំងសំឡឹងមើលទៅសັດអេនត្រីដ៏ធំមួយដែលហោះនៅលើមេឃនោះហើយគណៈពេលដែរមានមនុស្សស្រីមនុស្សស្រីម្នាក់ដែរដែល ដែលសក់របស់នាងគឺមានពូសព្រមទាំងសំលៀកបំពាក់របស់នាងគឺមានពូស្វាយហើយក្រោយមកពួកគេក៏បាននិយាយទៅកាន់នាងថាសូមគោរពមេប៉អញ្ចឹងពួកគេក៏បាននិយាយផ្ការគុំទៅកាន់មនុស្សដែលចូលទៅលឺអិនទ្រីព្រមទាំងមានសក់ពូសហ្នឹងបាទសម្រាប់ឯយិនលូធៀនិងប្រតិជារីជិនីមេសាបាទដែលកំពុងតែប្រយុទ្ធគ្នាបន្ទាប់ពីបានលិចមុខស្ត្រីសក់សលភ្លាមៗនោះធ្វើការប្រយុទ្ធរបស់ពួកគេហ្នឹងគឺបានផ្អាក់ដែលយិនយិនលូធៀឥឡូវគឺគាត់ មានរបោះនៅជ្រុងមាត់ដែលបង្ហាញនៅស្នាមឈាមហើយគាត់ក៏បានជួបទាមចែងព្រមទាំងនយាយហាហាវាជាសម្ដាក្ររបស់អ្នកហើយទោះបីជាព្រឹត្តិការណ៍នៃចលងមូលាហ្នឹងគឺជាមនុស្សគ្មានប្រយោជន៍និងបាជាក្តោយគាត់យើងនៅតែមានមេបៈពិសផងដែរហើយនាងក៏ជាអិសរាជនកម្រិតទី8ដែលសំបីតែនាងក៏មិនអាចធ្វើការប្រឆាំងនឹងគាត់បានដែរថ្ងៃនេះជោគវាសនានៃអណាចក្រចេមានឹងត្រូវបាត់ផ្លាស់ប្ដូរហើយ មករបរអរិជនីមេវសាគឺពោពពេញទៅដោយភាពត្រជាហើយកើភ្នែកទាំងគូរបស់នាងគឺពោពពេញទៅដោយចេតនាសំឡាប់ទៅកាន់យានលូធៀនขณะពេលដែលនាងបានសម្លឹងទៅមើលស្រ្តីសក់សដែលឈរនៅលើសត្វឥន្ទ្រីដែលធំសម្បំនោះក្រោយមកបាទបរិចារទាំងទី2នឹងយានលូធៀនបាទគាត់ក៏បានដកថយយ៉ាងប្រញាប់តែ3ក្បែរសត្វឥន្ទ្រីដែលធំសម្បំនោះទី2ការបង្ហាញខ្លួននៃស្រ្តីដែលមានសក់ពូសដែលបានឈរនៅលើខ្នងសត្វឥន្ទ្រីដែលធំសម្បំនោះនៅលើបន្ទាយទាំងមូលក៏ ខ្លាចទៅជាភាពស្ងប់ស្ងាត់ម្ដងទៀតហើយនៅក្នុងកែវភ្នែករបស់ពួកគេម្នាក់ៗគឺពោពេញទៅដោយភាពប័យខ្លាចហើយវឌងដែលនៅលើជញ្ជាំងនោះព័ត៍ក៏បានបញ្ច័យសំឡេងអសោកថាតើនាងបានជាសះស្បើយហើយមែនទេហើយវ័យក៏បានជានាងទើបតែបង្ហាញខ្លួននៅពេលនេះនឹងការបង្ហាញរបស់ជាសិង្ធានហ្វាម៉ានៅអ្នកផ្សេងទៀតបាទឥឡូវនេះគឺមានសភាពអាប់អួរជាខ្លាំងដោយសារតែពួកគេហ្នឹងគឺបានដឹងពីកម្លាំងរបស់ស្ត្រីសោកសอនោះដែលសំបីតារាជានេះមេត្តាសាសាក៏ពិបាកក្នុងការវាចានឹងនិយាយឈ្នះនាង ហើយជើងនេះតាទៀតគឺចិត្តពុលរបស់នាងគឺពិតជាសាហាវណាស់វាអាចធ្វើឲ្យមនុស្សម្នាក់គឺពិបាកក្នុងការការពារខ្លួនជាងកម្លេចមើលសៀវយាននេះវិញនោះតែគាត់កំពុងតែឈរនៅលើអាកាសហ្នឹងបាត់ឈរនៅលើ மே តហ្នឹងតែទឹកមុខរបស់គាត់គឺពោរពេញទៅដោយភាពភ័យបារនៅពេលដែរគាត់បានឃើញព្រឹត្តិការណ៍ទាំងពីរហ្នឹងគឺបានដកខ្លួនចេញយ៉ាងរហ័សបន្ទាប់ពីការបង្ហាញខ្លួនរបស់នារីស័កសរហ្នឹងហើយគាត់ក៏បានដឹងផងដែរថាកំពុងនៅក្នុងខ្លួនរបស់ នារីស័កសរនេះគឺពិតជាគួរភ័យខ្លាចខ្លាំងណាស់វាដំណើកយេថាកម្លាំងរបស់នាងគឺមានខសោយជាងរីជីនីមេដូសានោះទេមើលទៅស្ថានភាពជីវិតថ្ងៃនេះវាហាក់ដូចជាកាន់តែអក្រក់ទៅអក្រក់ទៅហើយព្រោះមករីជីនីមេដូសាក៏បានបង្ខំបង្ហាញខ្លួននៅក្បែរសៀវយានដែលនាងបាននិយាយទៅកាន់សៀវយានថានាងគឺជាមេប៉នៃប៉ពិសអ្នកគួរតែប្រយ័ត្នជាងនាងបាននិយាយដាស់ទឿនទៅកាន់សៀវយានឲ្យប្រុងប្រយ័ត្នប៉សៀវយានមិនទបពីលឺការដាស់ទឿនរបស់រីជីនីមេដូសាហើយ ធ <outalayqui25> <sansionated statinuous> <that> ្វ <that> ើអោយគាត <that> ់ចាប no ់ផ្តើមមានការភ្ញាក់ផ្អើលម្ដងទៀតផងដែរវាហាក់ដូចជាកម្លាំងរបស់មេបាក់ភឹសនេះគឺពិតជាកម្លាំងមួយដែលគួរឲ្យភ័យខ្លាចខ្លាំងណាស់ដូចបីតែរិជិនីមេឌូសាក៏មានការភ័យខ្លាចផងដែរនឹងហើយសៀវយិនក៏បានសួរយ៉ាងស្ទន់ទៅកាន់រិជិនីមេឌូសាថាតើអ្នកមានទំនុកចិត្តក្នុងការដោះស្រាយជាមួយនាងបានដែរឬអត់ហើយរិជិនីមេឌូសាក៏បាននិយាយថាងវាពិបាកណាស់ មនោបារនេះគឺពិតជាចម្លែកខ្លាំងណាស់ហើយក្នុងការរៀបរៀងនាងហ្នឹងតាមសមត្ថភាពរបស់ខ្ញុំគឺវាមានដែនកំណត់ហើយលុត្រាតែយើងហ្នឹងគឺរួមដៃគ្នាបាទប៉ុន្តែបើដោយសារតែឡៅយើងគឺមានរបបធន់ធ្ងុះហើយអញ្ចឹងគឺវាពិបាកណាស់ក្នុងការកបចាប់នាងនោះហើយសៀវយានបាទគាត់ក៏បានដល់ទាំងហឹមធំប្រងទាំងនិយាយទៅកាន់រីជានីមេដូសាថាវាមានអីទេគ្រាន់តែរៀបរៀងនាងបានហើយហើយព្រឹទ្ធាចារ្យនៅ ចំណលមូល land ទាំង3នេះឥឡូវគឺពួកគាត់គឺអស្ម័នសមត្ថភាពបាត់ទៅហើយគ្មានសមត្ថភាពទៀតទេក្នុងការប្រៀបធំស្មៅភូមិនេះនិងសៀវយានក៏ឲ្យអូរីជីនីមេសាហ្នឹងគឺបានតែរៀបរៀងនាងបដោះអសនទៅទុកយានលូធៀហ្នឹងគឺទុកខ្ញុំមានដោះស្រាយចោះអូរីជីនីមេសូសាស្អាតស្ទើមួយសន្ទុះមួយនឹងងក់ក្បាលបន្តិចទៅកាន់សៀវយានទៅបើជានាងនឹងសៀវយានអាយរៀបរៀងអិសរាជួន2នាក់ដែលជាឋាននៅកម្រិតទី8នេះ បានក៏ដោយប៉ុន្តែអ្នកជំនាញនៃអាណាចក្រធំធំទាំង3ហ្នឹងគឺមានចំនួនច្រើនជាងអ្នកដែលមកពីអាណាចក្រជាម៉ានេះអញ្ចឹងបើសិនជាពួកគេបានបើកការវាបិហាដល់ធំសំបមនេះវាចំណងឆាបន្ទាយនេះគឺពិតជាមិនអាចសុខទេបានយូរនោះទេទោះជាយ៉ាងណាក៏ដោយជាមួយនឹងស្ថានភាពបច្ចុប្បន្ននេះពួកគេគឺមានជាជ្រើសផ្សេងទេក្រៅពីនេះនោះតែយ៉ាងណាមិញទោះសាតែមានការរៀបរៀងពី ពេលប៉ពឹសនឹងយានលូធៀននេះវិច្ឆិកាវាលោកដែលអាចសម្លាប់អ្នកជំនាញមួយចំនួនសម្ពូនយាននិងក៏សម្ពូនពោះដែលគ្រាន់តែលើកដៃឡើងនោះវាអាចធ្វើឲ្យពួកគេបាត់កាត់បន្ថយការស្លាប់នឹងរបួសច្រើនចំណែកឯនារីសក់សហ្នឹងបាទដែលចូលនៅលើទ្រីដធំសំបើ1បាទគាត់គឺបានប្រងៃកន្តើយចំពោះយានលូធៀននឹងប្រតិចារទាំងពីរអ្នកហើយនេះក៏បានប្រើជិះសំលេងនយាយមើងងាយទៅកាន់ពួកគេថាអ្នកទាំងពីរនេះ គឺបានធ្វើឲ្យគេឈ្មោះនៃអេសរាជជួនកម្រិតទី8ហ្នឹងគឺធ្លែកចោះហើយជាលូធៀននិងប្រតិប្រតិចារដែលមកពីចលុំមូលឡានទាំង2នាក់ហ្នឹងគឺបានបង្ហាញវិភពអាមាស់នៅលើទឹកមុខរបស់ពួកគេបាទនៅពេលដែរបានលើកពាកសម្ដីរបស់នាងហ្នឹងហាហើយយានលូធៀនហ្នឹងបាទគាត់បាននិយាយជំលាស់កំហុសទៅតាមប្រតិចារទាំង3ហ្នឹងណានិយាយថានឹងដោយសារតែពួកគេហ្នឹងគឺមានការទ្វីបហេះព្រមទាំងមិនខ្វះខ្វាយក្នុងការប្រយុទ្ធនេះ ហើយធ្វើអោយបរាជ័យក្នុងការយុទ្ធជាមួយនឹងអាលអាត់ដែលមានកម្រិតទី7នេះតែងទាំងពួកគេនឹងអាចអោយអាលអាត់នឹងគឺអាចបំបីជំនាញនៃសັດសាហាវទាំង3របស់គេគ្រប់ទាំងធូលអោយម្នាក់ក្នុងចំណោមពួកគេគឺមានរបបធ្ងន់ហើយប្រតិចារទាំង2នាក់បាទគាត់មានការខឹងសម្បារផងដែរបន្ទាប់ពីឮសំដីរបស់យានលូធៀនបាទបាទធ្វើការចត់ប្រកណ្ឌទៅគាត់នឹងហើយប្រតិចារដែលមានក្បាលខ្លាឃុំនឹងបាទគាត់បាននិយាយទាំងខឹងថាប្រធាននៃសម្ព័ន្ធយានម្នាក់នោះមិនមែនជាអសេរជន គម្រិតទី7ធម្មតាទេខ្ញុំហ៊ាននិយាយថាភាពរหัสរបស់គាត់ដល់ចម្លែករបស់គាត់នឹងគឺសំបីតែចំណីងកម្ពូលកងានមាសរបស់លោកនឹងក៏មិនអាចគូកកងជាមួយគាត់បានដែរហើយយេនលូធៀននឹងក៏បានសែចំអកយ៉ាងត្រជាក់ថាទោះបីជាចំណីងរបស់គាត់នឹងគឺមានការរหัสយ៉ាងណាក៏ដោយតែគាត់គឺជាអឯករាជ្យជនគម្រិតទី7ប៉ុណ្ណោះមើលទៅគេឈ្មោះរបស់ប្រតិការទាំងបីដែលបានម៉ោនឹងគឺវាមិនស័កសមសោះហើយជាល្បីតែឈ្មោះហើយអញ្ចឹងយេនលូធៀនក៏បាននិយាយទាំងកំហឹងបាទគាត់ក៏បាន និយាយថាបើមនុស្សដ ôi សារតើប្រតិចារទាំង3នេះបានប្រាជ្ញានោះទេបាទតើធ្វើឲ្យខ្លួនស្ថិតនៅក្នុងសុភវិបវេទនីបែបនេះយ៉ាងម៉េចក្រុមស្នាដៃរបស់រិជិនីមេរិសានោះដែលធ្វើឲ្យខ្លួនបាក់មុខនៅក្នុងចំណោមមនុស្សច្រើនហើយប្រតិចារទាំង2ក៏បានខឹងផងដែរប្របទាំងនិយាយថាយានលូធានឯងក៏ហូពេកឯអីសោះជាលោកមូលានរបស់ខ្ញុំគឺមិនខ្លាចបាក់កងានមាសរបស់ឯងនោះទេប្រតិចារមូលានទាំង2នាក់បាទព្រាមៗនោះមានការខឹងសម្បាយ៉ាងខ្លាំងនឹងនៅពេលគាត់បានស្រែកយ៉ាង맹ម៉ាត់ហើយទៅវិញ អ្នកទាំងពីរនឹងគឺបានបាត់បង់ជំនាញនៃសិស្សសាហាវទាំងបីនេះហើយនៅទាហានស្រីបែបនេះដាក់ខ្ញុំមែនទេជាលូធៀនបានរួមរំភើបភ្នែករបស់គាត់គណៈពេទ្យដែរគាត់និយាយដោយងើតងងល់នឹងអាក្រក់ទៅកាន់ព្រឹត្តិការណ៍នៃជលងមូឡានទាំងបីអ្នកដែលគ្នាជំនាញបីសាច់ទាំងបីនឹងទៀតហើយអ្វីអ្នកទាំងពីរដែលបានបាត់បង់ជំនាញនៃសិស្សសាហាវទាំងបីក៏នៅទាហានស្រីបែបនេះដាក់ខ្ញុំមែនទេជាលូធៀនបានរួមរំភើបភ្នែករបស់គាត់គណៈពេទ្យដែរគាត់និយាយយ៉ាងងើតងងល់ទៅកាន់ព្រឹត្តិការណ៍ទាំងបីអ្នក តែមានជំនាញស�書ទាំង3ទៀតហើយគឺគាត់គ្រាន់តែជាមនុស្សសាមញ្ញដែលស្ថិតនៅកំពូលនៃគម្រិតទី7ប៉ុណ្ណោះពួកគេក៏មានការកម្រៀងពំផៃឲ្យច្រើននៅក្នុងកសែផ្ទៃរបស់អិសរាជជួនគម្រិតទី8ទៀតដែរហើយប្រតិចាទាំង3នៅជលងមូលានក៏មានការខឹងសប្បាយយ៉ាងខ្លាំងដែលធ្វើឲ្យទឹកមុខរបស់ពួកគេគឺឡើងពួរស្វាយប៉ុន្តែពួកគេក៏មានហ៊ានໄວប្រហាដែរហើយស្ត្រីដែលមានសក់ពោសហ្នឹងមិនបានជួយនៅលើស�តអិនត្រីដ៏ធំត្បំហ្នឹងក៏បាននិយាយថាអ្នកនរទាំងអស់គ្នាល្មមបញ្ចប់ ជម្លោះរបស់អ្នករាល់គ្នាបានហើយនៅញៀងបាននិយាយទាំងពឹងឯងទាំងតើទៅកាន់ពួកគេយានលូធៀននិងព្រឹទ្ធាចារ្យនៃជលងមូឡានទាំងពីរអ្នកហ្នឹងក៏មានអារម្មណ៍តច្ចៈនៅលើមុខពួកគេផងដែរនៅពេលដែលឮសំលេងដល់តច្ចៈរបស់នាងយានលូធៀននិងព្រឹទ្ធាចារ្យពីរអ្នកដែលមកពីជលងមូឡានពួកគេក៏បានមើលមុខគ្នាម្ដងទៀតខាងសា ਹਾ មុនហ្នឹងងាកភ្នែកចិញ្ចែងពីគ្នាហើយស្រ្តីស្អកស្អរហ្នឹងក៏បានក៏បានណែនាំឲ្យព្រឹទ្ធាចារ្យទាំងពីរនៃជលងមូឡាហ្នឹងបាទ គូតែតទៅព្រមអបដំគ្នាជាមួយនឹងអ្នកជំនាញផ្សេងទៀតនៅក្នុងកងទ័ពទៅដោយសារតែយើងក៏បាត់បង់នៃជំនាញនៃសាសហហៅទាំង3រួចទៅហើយដូច្នេះពួកគេគឺគ្រាន់តែជាអេសត្រាជុនកម្រិតទី7កាយ9ធម្មតាប៉ុណ្ណោះអញ្ចឹងពួកគេមិនអាចចូលរួមប្រយុទ្ធជាមួយនឹង smartphone ដែលពពពេញទៅដោយអ្នកដែលមានជំនាញកម្រិតទី8បានទេនឹងស្រ្តីស្អកស្អនក៏បានមើលទៅកាន់យានលូធៀនៅក្បែរនាងហើយនាងក៏បាននិយាយថាអញ្ចឹងទុកឫជនីនៃសាសាហ្នឹងគឺទុកខ្ញុំអ្នកចាប់ការចោះហើយ ចំណែកលោកគឺចាប់ការជាមួយនឹងល្អិតដែលមានកម្រិតទី7នោះចாនឹងក្រោយមកកែភ្នេរបស់នាងក៏បានប្រាកដទៅលើរៀងកាយរបស់រីជីណេមេនូសាមុនពេលនោះដែរមុនពេលដែលនាងបានងាកទៅរោប្រោះໄວក្មេនេះពាក់សំលៀកដែលមានសំលៀកបំពេកពោះខ្មៅនៅក្បែរនាងនោះដែលដែលព្រិមនោះទឹកមុខដ៏ស្រឡាំងកាំងដែលស្ថិតនៅក្រោមការបាត់បាំងនៃស្បៃមុខរបស់នាងគឺបានផ្លាស់ប្ដូរភ្នៀមភ្នៀមនៅពេលដែលនាងបាននិយាយដោយអចេតនាថាតើវាអាចទៅជាគាត់នឹងដោយរបៀបណា សងសៃដឹងបើយើងបិចប់ត្រឹមនឹងអ្នកទាំងអស់គ្នាហើយតើដោះកន្លែងវាໄວគ្នានេះពិបាកប្រៃរាប់ដល់កន្លែងចូលໄວគ្នាស្អីពិបាករៀបពាករៀបអីយកមកជំនួសដល់អី